សូមស្វាគមន៍មកកាន់ Channel សំឡេងសៀវភៅទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមលើកយកអត្ថបទមួយដែលមានចំណងជើងថាដំណើររាប់ពាន់យោជន៍គឺផ្ដើមពីមួយជំហានម្ដងគ្រប់យ៉ាងនៅក្នុងជីវិតសុទ្ធតែមានការចាប់ផ្ដើមទាំងអស់យើងមិនអាចធ្វើអ្វីមួយលោភលន់ដោយការលោតផ្លោះហោះរំលងពីជំហានទី1ទៅកាន់ជំហានទី100ក្នុងពេលដ៏ខ្លីដើម្បីទទួលបានផលរហ័សពេកងាយៗនោះទេគ្រប់យ៉ាងសុទ្ធតែមានការចាប់ផ្ដើមពីចំណុចតូចតាចទាំងអស់ធម្មជាតិនេះទៀងទាត់ណាស់ទាំងមនុស្សសត្វនិងរុក្ខជាតិសុទ្ធតែមានដំណើរយឺតតាំងពីចំណុចចាប់ផ្ដើមទើបដល់ចំណុចបញ្ចប់ដូចគ្នាបើយើងក្រឡេកទៅមើលសត្វមេអំបៅដើមឡើយវាមិនមែនកើតមកភ្លាមមានរូបរាងជាមេអំបៅនោះទេគឺវាមានកំណើតពីដង្កូវសិនបន្ទាប់មកបានវាសករាងកាយជាដង្កូវទៅជាមេអំបៅបានដោយយឺតហើយក៏មានស្លាបនិងរូបរាងយ៉ាងស្អាតនិងទាក់ទាញបំផុតយ៉ាងណាមិញគំនិតរបស់អ្នកប្រាជ្ញខាងលើគឺលោកចង់ឲ្យយើងធ្វើអ្វីមួយមានការព្យាយាមបន្តិចម្ដងប្រៀបដូចជាការដើរដើម្បីទៅដល់គោលដៅមួយគឺយើងត្រូវមានការចាប់ផ្ដើមបោះជំហានម្ដងមួយជំហានមិនយូរមិនឆាប់យើងដើរបានយ៉ាងវែងឆ្ងាយរហូតដល់គោលដៅយ៉ាងពេញចិត្តផ្ទុយទៅវិញអ្នកខ្លះដែលចង់ដើរផ្លូវកាត់ក្នុងជីវិតដូចជាមិនចង់រៀនតែចង់បានចំណេះដោយទិញសញ្ញាបត្រមិនមានសមត្ថភាពប្រឡងការងារតែចង់សោកលុយឲ្យជាប់ស្វ័យប្រវត្តិអ្នកខ្លះមិនចង់ធ្វើកិច្ចការតូចតាចតែចង់បានតំណែងខ្ពស់ជាដើមគំនិតទាំងអស់នេះពុំចម្រើនឡើយព្រោះអ្នកកំពុងគិតបញ្ច្រាស់ទៅហើយគ្មានភាពជោគជ័យឯណាអាចកើតឡើងមកភ្លាមនិងឆាប់រហ័សនោះទេគឺមានតែភាពជោគជ័យនៅក្នុងសុបិនតែប៉ុណ្ណោះទើបអាចកើតឡើងបានជាក់ស្ដែងដូចជាការសិក្សាដូចនេះផងមិនមែនរៀនមួយថ្ងៃមួយខែមួយឆ្នាំអាចឲ្យអ្នកចេះសពគ្រប់យល់ដឹងគ្រប់រឿងឬក្លាយជាមនុស្សជោគជ័យម្នាក់បាននោះទេពោលគឺអ្នកត្រូវតែចំណាយពេលជាច្រើនឆ្នាំដើម្បីសិក្សាស្វែងយល់ពីវាឲ្យបានស៊ីជម្រៅនិងកាន់តែច្បាស់លាស់ដូច្នេះប្រសិនបើអ្នកចង់ចាប់ផ្ដើមធ្វើអ្វីមួយអ្នកត្រូវអត់ធ្មត់សង្កត់ចិត្តឲ្យមាំត្រូវរៀនពីវាម្ដងមួយជំហានបន្តិចម្ដងហើយក៏កុំប្រញាប់ចង់បានលទ្ធផលលឿនពេកនោះអីព្រោះវាអាចធ្វើឲ្យអ្នកឆាប់បាក់ទឹកចិត្តឆាប់បោះបង់ឆាប់បាក់ស្បានលែងហ៊ានសាកល្បងបន្តទៀតជាពិសេសវានឹងធ្វើឲ្យអ្នកមើលងាយសមត្ថភាពខ្លួនឯងកាន់តែខ្លាំងឡើងនៅពេលដែលលទ្ធផលចេញមកពុំដូចអ្វីដែលអ្នកគិតដូចនេះបើសិនជាអ្នកចង់ឲ្យបំណងប្រាថ្នារបស់អ្នកคล้ายជាការពិតអ្នកត្រូវមានវិន័យមានផែនការនិងមានគោលការណ៍សម្រាប់ខ្លួនឯងហើយអនុវត្តវាឲ្យបានខ្ជាប់ខ្ជួនជាពិសេសគឺធ្វើអ្វីមួយតាមលំដាប់លំដោយមិនត្រូវហក់លោតចង់បានលទ្ធផលភ្លាមនោះទេការនិយាយស្ដីដោយសន្តានចិត្តល្អបង្កើតបាននូវសេចក្តីជឿជាក់ការគិតគូរដោយសន្តានចិត្តល្អបង្កើតបានការយល់ចិត្តគ្នាការផ្ដល់ឲ្យដោយសន្តានចិត្តល្អបង្កើតបាននូវសេចក្តីស្រឡាញ់ចំពោះអាកប្បកិរិយារបស់មនុស្សសុទ្ធតែមានលក្ខណៈពិសេសខុសៗគ្នាដូចជាការនិយាយស្ដីការគិតគូរពិចារណាការចេះផ្ដល់ឲ្យសុទ្ធតែបង្កើតបាននូវផលល្អផ្សេងពីគ្នាហេតុនេះមនុស្សយើងត្រូវធ្វើអ្វីមួយឲ្យមានភាពប្រាកដដូចជាការនិយាយស្ដីដោយសន្តានចិត្តល្អបង្កើតបាននូវសេចក្តីជឿជាក់ការនិយាយស្ដីមានឥទ្ធិពលណាស់ចំពោះការប្រស្រ័យតាក់ទងគ្នាការនិយាយល្អធ្វើឲ្យគេចូលចិត្តស្រឡាញ់អាណិតពិសេសបង្កើតនូវភាពជឿជាក់លើគ្នាទៅវិញទៅមកសម្ដីល្អមានតម្លៃណាស់ទ
ទោះបីជាយើងមានក្រសខ្មៅក៏ដោយឲ្យតែមានពាក្យសម្ដីនិយាយមកសមរម្យមានធម៌ពលឲ្យគេជឿជាក់មិនមែនជាពាក្យសម្ដីកុហកបោកប្រាស់នោះយើងនឹងក្លាយជាមនុស្សមានតម្លៃជាពុំខានពិសេសអ្នកដទៃនឹងជឿជាក់លើយើងកាន់តែខ្លាំងការនិយាយល្អវាកើតឡើងនៅពេលដែលអ្នកចេះដឹងបានច្រើនរៀនសូត្របានជ្រៅជ្រះឬយល់ពីសង្គមបានច្រើនពេលនោះអ្នកនឹងចេះរៀបរឹកពីបានសមរម្យលើការនិយាយស្ដីដែលសុភាសិតខ្មែរបានពោលថាមនុស្សយកសម្ដីរីឯសម្ដីសជាតិមាយាទសពូជជាដើមការគិតគូរដោយសន្តានចិត្តល្អបង្កើតបានការយល់ចិត្តគ្នាការចេះគិតគូរនៅទីនេះមានន័យថាចេះគិតគូរដល់សុខទុក្ខគ្នាចេះយល់ចិត្តគ្នាមិនបំពានគ្នាមិនកេងចំណេញលើគ្នាពោលគឺផ្ដល់ឲ្យគ្នានៅសេចក្តីសុខនិងតម្រូវការដែលដៃគូម្ខាងទៀតចង់បានពោលគឺមានសន្តានចិត្តមួយដែលបង្ហាញពីភាពខ្វាយខ្វល់ពីគ្នារហូតคล้ายទៅជាការយល់ចិត្តគ្នាមិនថាមិត្តភាពឬសេចក្តីស្នេហាឡើយពេលខ្លះមនុស្សពីរនាក់អាចคล้ายជាមនុស្សជិតស្និទ្ធនឹងគ្នាគឺកើតឡើងពីការចេះគិតគូរចំពោះគ្នាទៅវិញទៅមករាប់ចាប់តាំងពីរឿងតូចតាចឡើងទៅពេលខ្លះអាចនិយាយបានថាពួកគេដឹងគ្រប់យ៉ាងពីគ្នាដោយមិនបាច់ប្រាប់ព្រោះទង្វើនិងការប្រាស្រ័យទាក់ទងគ្នាអាចនាំឲ្យគេចេះយល់ពីគ្នាដោយសន្តានចិត្តមួយដែលយើងអាចនិយាយបានថាទំនុកចិត្តជួនកាលមនុស្សនៅឆ្ងាយពីគ្នាប៉ុន្តែការគិតចំពោះគ្នាការផ្ដល់តម្លៃឲ្យគ្នាប្រកបដោយសន្តានចិត្តល្អពុំបានធ្វើឲ្យពួកគេមានគម្លាតខាងផ្លូវចិត្តឡើយគឺពួកគេនៅតែអាចយល់ពីគ្នាដដែលទាំងនេះអាចបញ្ជាក់បានថាការដែលចេះគិតគូរពីគ្នាបានធ្វើឲ្យមនុស្សមានទំនាក់ទំនងគ្នាយ៉ាងស្អិតរមួតជាហេតុនាំទៅដល់ទំនាក់ទំនងមួយយ៉ាងយូរអង្វែងការផ្ដល់ឲ្យដោយសន្តានចិត្តល្អបង្កើតបាននូវសេចក្តីស្រឡាញ់ការចេះផ្ដល់ឲ្យគ្នាការចេះបរិច្ចាគឲ្យគ្នាប្រកបដោយសេចក្តីស្រឡាញ់ចេញពីចិត្តពិតៗគឺជាសញ្ញាដែលបុគ្គលម្ខាងទៀតកំពុងបង្កើតសេចក្តីស្រឡាញ់ចំពោះគ្នាដោយនឹកស្មានមិនដល់មនុស្សយើងភាគច្រើនចូលចិត្តទទួលយកជាជាងផ្ដល់ឲ្យព្រោះការទទួលយកធ្វើឲ្យយើងចំណេញប៉ុន្តែបើយើងពិចារណាឲ្យជ្រៅបន្តិចឃើញថាការផ្ដល់ឲ្យទៅវិញទេដែលជាអ្នកឈ្នះហើយចំណេញបានជាច្រើនគឺចំណេញបានមកវិញនៅសេចក្តីស្រឡាញ់ចូលសាកល្បងធ្វើជាមនុស្សដែលចេះផ្ដល់ឲ្យអ្នកដទៃទៅតាមលទ្ធភាពសមត្ថភាពដែលអ្នកអាចធ្វើបានចំពោះមនុស្សដែលគួរទទួលបានសេចក្តីស្រឡាញ់ពីអ្នកពេលនោះអ្នកនឹងបង្កើតពិភពមួយយ៉ាងរីករាយគឺពិភពនៃសេចក្តីស្រឡាញ់នេះឯងសេចក្តីស្រឡាញ់ដែលកើតចេញពីការផ្ដល់ឲ្យដោយសុទ្ធចិត្តពុំចង់បាននៅការតបស្នងគឺជាសេចក្តីស្រឡាញ់ដែលតាំងបាននៅយូរអង្វែងហើយក៏គ្មានសេចក្តីស្រឡាញ់ណាដែលល្អជាងការផ្ដល់ឲ្យដែរព្រះយេស៊ូវគឺជាស្ថាបនិកនៃសាសនាគ្រិស្តទ្រង់បានរកឃើញច្បាប់នៃសេចក្តីស្រឡាញ់នៅក្នុងភពផែនដីនេះទ្រង់បានទូន្មានមនុស្សទាំងអស់ឲ្យចេះស្រឡាញ់គ្នាចេះផ្ដល់ឲ្យគ្នាចេះសង្គ្រោះគ្នាប្រកបដោយសេចក្តីស្រឡាញ់មិនថាអ្នកនោះគោរពសាសនាផ្សេងៗក្រៅពីអ្នកក៏ដោយក៏អ្នកពុំគួរកំណាញ់សេចក្តីស្រឡាញ់ចំពោះពួកគេឡើយសរុបមកការផ្ដល់ឲ្យប្រកបដោយសន្តានចិត្តល្អបរិសុទ្ធគឺជាសេចក្តីល្អមួយដែលមនុស្សត្រូវធ្វើដើម្បីបង្ហាញពីសេចក្តីស្រឡាញ់ចំពោះមនុស្សទូទៅហើយពេលនោះចិត្តរបស់អ្នកក៏ស្ងប់ដែរព្រោះការធ្វើបែបនេះបាននាំចិត្តនិងអារម្មណ៍អ្នកឲ្យកាន់តែមានថាមពលក្នុងការបណ្ដុះសេចក្តីស្រឡាញ់ផងដែរ